វ៉ាវវ៉ាវវ៉ាវមកដល់ទៀតហើយបងបងចាប្រភេទម៉ូតូចា Zoomer ចាម៉ូតូដែលមានរូបរាងសង្ហាស្អាតតែម្ដងបងបងជាទីពេញនិយមរបស់មនុស្សគ្រប់វ័យបងបងចាបងបងដែលស្រឡាញ់ម៉ូតូ Zoomer ចាបងបងអាចមើលបានម៉ូតូខ្ចីមែនតែនតែម្ដងបងបងចាម៉ូតូខ្ចីមែនតែនបងបងដែលស្រឡាញ់បងបងអាចអញ្ជើញមកមើលផ្ទាល់បានបងបងម៉ាស៊ីនតាន់ល្អម៉ាស៊ីនហាប់បងបងដូចថ្មបងបងចាចំណែកឯកាតគ្រីឯកសារគឺធានាស៊ីន100%ជូនតែម្ដងបងបងពីហាងម៉ូតូពលឺសវណ្ណបងបងចាបងបងអាចអញ្ជើញមកមើលផ្ទាល់បានបងបងដែលមានចំណាប់អារម្មណ៍បងបងចាម៉ូតូស្អាតចាធំទូលាយងាយស្រួលក្នុងការធ្វើដំណើរបងបងទៅធ្វើការឬឲ្យកូនក្មួយគាត់ជិះទៅរៀនបងបងចាអាចមើលប្រភេទម៉ូតូ Zoomer នេះបានបងបងចាស្លាកលេខភ្នំពេញបងបងម៉ូតូស្អាតល្អមែនតែនតែម្ដងបងបងម្ចាស់គេជិះថែមែនតែនទៅកាត់ចូលបានបងបងចាបងបងដែលមានចំណាប់អារម្មណ៍បងបងអាចអញ្ជើញមកមើលផ្ទាល់ទិញដាច់វាយដូបងរំលោះទិញដាច់វាយដូបងរំលោះនៅហាងម៉ូតូពលឺសវណ្ណបងបងចាចំពោះម៉ូតូបងបងយកទៅប្រើប្រាស់គឺអត់មានការភ័យភ័យព្រួយបារម្ភអីទេបងបងគឺធានាជូនឲ្យបងបងម៉ូតូស្អាតល្អបងបងចាស់មានការធានាត្រឹមត្រូវពីហាងបងបងរួមជាមួយនឹងឯកសារកាតគេគឺធានាស៊ី100%ជូនបងបងចាស់ម៉ូតូនៅខ្ចីមែនតែនតែម្ដងបងបងចាស់បងបងវឺតវឺតបងបងកុំចាំយូរបងបងប្រយ័ត្នគេយកបាត់បងបងចាស់ស្អាតមែនតែនខ្ចីមែនតែនតែម្ដងបងបងចាស់ពណ៌សឡាយជាមួយពណ៌ក្រហមនេះបងបងចាស់ប្រភេទម៉ូតូ Zoomer មាននៅហាងម៉ូតូពលឺសុវណ្ណបងបងដែលមានទីតាំងស្ថិតនៅលើផ្លូវក្រាំងធ្នង់ចម្ងាយ500ម៉ែត្រពីការាសាំង PTT ឬក៏សាលាមុំបងបងមកដល់ចាជីពីសាលាមុំមកជីពី PTT មកគឺនៅខាងស្ដាំដៃចាផ្លាកពណ៌លឿងផ្លាកម៉ូតូផ្លាកពន្លឺសុវណ្ណបងបងចាផ្ទះមកល្វែងបងបងចាបងបងមកបងបងសូមជួយពិនិត្យផ្លាកបងបងចាដោយសារមានហាងគេជាប់នឹងក៏លក់ម៉ូតូដែរខ្លាចបងបងចូលច្រឡំផ្ទះខាងខ្ញុំគឺផ្លាកពណ៌លឿងផ្លាកពន្លឺសុវណ្ណបងបងចាផ្ទះមកល្វែងអរគុណបងបងទាំងអស់គ្នាចាវ៉ាវវ៉ាវវ៉ាវមកដល់ទៀតហើយបងបងចាប្រភេទម៉ូតូចា Zoomer ចាម៉ូតូដែលមានរូបរាងសង្ហាស្អាតតែម្ដងបងបងជាទីពេញនិយមរបស់មនុស្សគ្រប់វ័យបងបងចាបងបងដែលស្រឡាញ់ម៉ូតូ Zoomer ចាបងបងអាចមើលបានម៉ូតូខ្ចីមែនតែនតែម្ដងបងបងចាម៉ូតូខ្ចីមែនតែនបងបងដែលស្រឡាញ់បងបងអាចអញ្ជើញមកមើលផ្ទាល់បានបងបងម៉ាស៊ីនតាន់ល្អម៉ាស៊ីនហាប់បងបងដូចថ្មបងបងចាចំណែកឯកាតគ្រីឯកសារគឺធានាស៊ីន100%ជូនតែម្ដងបងបងពីហាងម៉ូតូពលឺសវណ្ណបងបងចាបងបងអាចអញ្ជើញមកមើលផ្ទាល់បានបងបងដែលមានចំណាប់អារម្មណ៍បងបងចាម៉ូតូស្អាតចាធំទូលាយងាយស្រួលក្នុងការធ្វើដំណើរបងបងទៅធ្វើការឬឲ្យកូនក្មួយគាត់ជិះទៅរៀនបងបងចាអាចមើលប្រភេទម៉ូតូ Zoomer នេះបានបងបងចាស្លាកលេខភ្នំពេញបងបងម៉ូតូស្អាតល្អមែនតែនតែម្ដងបងបងម្ចាស់គេជិះថែមែនតែនទៅកាត់ចូលបានបងបងចាបងបងដែលមានចំណាប់អារម្មណ៍បងបងអាចអញ្ជើញមកមើលផ្ទាល់ទិញដាច់វាយដូបងរំលោះទិញដាច់វាយដូបងរំលោះនៅហាងម៉ូតូពលឺសវណ្ណបងបងចាចំពោះម៉ូតូបងបងយកទៅប្រើប្រាស់គឺអត់មានការភ័យភ័យព្រួយបារម្ភអីទេបងបងគឺធានាជូនឲ្យបងបងម៉ូតូស្អាតល្អបងបងចាមានការធានាត្រឹមត្រូវពីហាងបងបងរួមជាមួយនឹងឯកសារកាតគេគឺធានាស៊ី100%ជូនបងបងចាម៉ូតូនៅខ្ចីមែនតែនតែម្ដងបងបងចាបងបងវឺតវឺតបងបងកុំចាំយូរបងបងប្រយ័ត្នគេយកបាត់បងបងចាស្អាតមែនតែនខ្ចីមែនតែនតែម្ដងបងបងចាពណ៌សឡាយជាមួយពណ៌ក្រហមនេះបងបងចាប្រភេទម៉ូតូ Zoomer មាននៅហាងម៉ូតូពលឺសុវណ្ណបងបងដែលមានទីតាំងស្ថិតនៅលើផ្លូវក្រាំងធ្នង់ចម្ងាយ500ម៉ែត្រពីការាសាំង PTT ឬក៏សាលាមុំបងបងមកដល់ចាជីពីសាលាមុំមកជីពី PTT មកគឺនៅខាងស្ដាំដៃចាផ្លាកពណ៌លឿងផ្លាកម៉ូតូផ្លាកពន្លឺសុវណ្ណបងបងចាផ្ទះមកល្វែងបងបងចាបងបងមកបងបងសូមជួយពិនិត្យផ្លាកបងបងចាដោយសារមានហាងគេជាប់នឹងក៏លក់ម៉ូតូដែរខ្លាចបងបងចូលច្រឡំផ្ទះខាងខ្ញុំគឺផ្លាកពណ៌លឿងផ្លាកពន្លឺសុវណ្ណបងបងចាផ្ទះមកល្វែងអរគុណបងបងទាំងអស់គ្នាចា